កម្មវិធីប្រឹក្សានៅអូស្ត្រាលីឆ្នាំ2018កម្មវិធីប្រឹក្សាពីឱកាសសិក្សានៅអូស្ត្រាលីថ្ងៃទី15ខែមីនាឆ្នាំ2018បានចាប់ផ្ដើមកម្មវិធីចាប់ពីម៉ោង6ព្រឹកដល់ម៉ោង4ល្ងាចនៅសណ្ឋាគារកម្ពុជាណាអ្នកតំណាងមកពីស្ថាប័នអូស្ត្រាលីជាង46រូបបានចូលរួមក្នុងកម្មវិធីប្រឹក្សាពីឱកាសសិក្សានៅអូស្ត្រាលីនៅរាជធានីភ្នំពេញកាលពីថ្ងៃទី15ខែមីនាឆ្នាំ2018ក្នុងនោះមានសិស្សនិស្សិតនិងមាតាបិតាសរុបជាង950នាក់បានចូលរួមក្នុងកម្មវិធីថ្ងៃនេះដែលបានរៀបចំឡើងដោយរៀបចំឡើងនៅសណ្ឋាគារកម្ពុជាណាកម្មវិធីនេះនៅតែបន្តជាវេទិកាដ៏ល្អបំផុតសម្រាប់សិស្សនិស្សិតកម្ពុជានិងឪពុកម្ដាយរបស់ពួកគេដើម្បីជួបផ្ទាល់ជាមួយនឹងសាលារៀនសកលវិទ្យាល័យនិងអ្នកផ្ដល់ការអប់រំនៅទូទាំងប្រទេសអូស្ត្រាលីស្ថាប័នដែលចូលរួមបានផ្ដល់ជំរើសសិក្សាពីវិទ្យាល័យថ្នាក់បច្ចេកទេសនិងក្រោយឧត្តមសិក្សាសិស្សនិស្សិតនិងមាតាបិតារបស់ពួកគេត្រូវបានអញ្ជើញឲ្យចូលរួមដើម្បីស្វែងរកព័ត៌មានបន្ថែមស្តីពីជំរើសសិក្សានិងដំណើរការនៃការដាក់ពាក្យនៅពិព័រណ៍សិក្សានេះដោយឥតគិតថ្លៃការចូលរួមជាមួយនឹងស្ថាប័នអូស្ត្រាលីក្នុងការតាំងពិព័រណ៍នេះមានអ្នកតំណាងមកពីស្ថានទូតអូស្ត្រាលីនៅភ្នំពេញដើម្បីឆ្លើយតបទៅនឹងសំណួរនានាអំពីតម្រូវការនិងការដាក់ពាក្យសុំទិដ្ឋាការមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការអប់រំហៅកាត់ថា ACE ក៏បានចូលរួមដើម្បីពិភាក្សាអំពីឱកាសសិក្សាភាសាអង់គ្លេសដើម្បីបំពេញតាមតម្រូវការរបស់ស្ថាប័នអប់រំអូស្ត្រាលីផងដែរអ្នកតំណាងមកពីមជ្ឈមណ្ឌលប្រឡងតេស្តអន្តរជាតិ IELTS កំពុងបាទប្រចាំនៅកម្ពុជាក៏បានចូលរួមផ្ដល់ប្រឹក្សាអំពីការចោះឈ្មោះនិងការធ្វើតេស្តផងដែរបាទលោកម៉ៅស្រីងនាយកស្ថាប័ន IDP ប្រចាំប្រទេសកម្ពុជាបានមានប្រសាសន៍ថានេះគឺជាឱកាសតែមួយគត់សម្រាប់សិស្សនិស្សិតកម្ពុជាដែលមានគម្រោងសិក្សានៅបរទេសលោកបានបន្ថែមផងថាដោយយោងតាមសមាហរណកម្មសេដ្ឋកិច្ចអាស៊ានការទទួលបានការអប់រំអន្តរជាតិអាចជាទ្រព្យសម្បត្តិមួយដ៏មានឥទ្ធិពលបំផុតសម្រាប់ប្រជាជនកម្ពុជាក្នុងការប្រកួតប្រជែងនៅក្នុងទីផ្សារការងារដូចនេះប្រជាពលរដ្ឋកម្ពុជាដែលមានចំនួនកាន់តែច្រើនឡើងកំពុងតែជ្រើសរើសយកការសិក្សានៅក្រៅប្រទេសក្នុងផែនការអប់រំរបស់ពួកគេដោយជឿជាក់ថានេះនឹងធានាលើការប្រកួតប្រជែងសម្រាប់អាជីពរបស់ពួកគេនាពេលអនាគតប្រទេសអូស្ត្រាលីកំពុងក្លាយជាជម្រើសដ៏មានប្រជាប្រិយភាពមួយដោយសារមានសិស្សនិស្សិតកម្ពុជារាប់រយនាក់ជ្រើសរើសទៅសិក្សានៅទីនោះជារៀងរាល់ឆ្នាំព្រឹត្តិការណ៍នេះត្រូវបានរៀបចំបាទចូលរួមគ្នាដោយIDP Education និងស្ថានទូតអូស្ត្រាលីនិងសហការជាមួយនឹង IELTS បាទនិងសមាគមអតីតនិស្សិតអូស្ត្រាលីកម្ពុជាហៅកាត់ AAAC នៅក្នុងឱកាសនេះផងដែរក៏មានវត្តមានសំខាន់នៅក្នុងវិស័យអប់រំរួមមានអាយដមយុងយតំណាងរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាលោកស្រី Ruth Stewart ភិរៈធីរីស្ថានទូតអូស្ត្រាលីប្រចាំនៅកម្ពុជាលោកម៉ៅស្រីងនាយកប្រតិបត្តិស្ថាប័ន IDP Education ប្រចាំកម្ពុជាមន្ត្រីជាន់ខ្ពស់នៃស្ថានទូតអូស្ត្រាលីនិងមន្ត្រីក្រសួងស្ថាប័នអ្នកតំណាងស្ថាប័នអប់រំអូស្ត្រាលីអតីតសិស្សនិស្សិតអូស្ត្រាលីអ្នកតំណាងស្ថាប័នអប់រំមូលដ្ឋានបុគ្គលិក IDP និងអ្នកព័ន្ធដែរអាយដមយុងងៃរដ្ឋលេខាធិការនៃក្រសួងអប់រំយុវជននិងកីឡាបានមានប្រសាសន៍ថាការអប់រំគឺជាគ្រឹះនៃទំនាក់ទំនងរវាងកម្ពុជានិងអូស្ត្រាលីអតីតនិស្សិតអូស្ត្រាលីត្រឡប់មកប្រទេសកម្ពុជាវិញដើម្បីចូលរួមចំណែកដ៏សំខាន់ដល់ធនធានមនុស្សនៃប្រទេសកម្ពុជាផងដែរការកសាងនិងការអភិវឌ្ឍធនធានមនុស្សរបស់ប្រទេសជាតិតាមរយៈការអប់រំម្ដងម្ដាលនិងការងារគឺជាផ្នែកមួយនៃអាទិភាពសំខាន់បំផុតនៃអាណត្តិទី5របស់រាជរដ្ឋាភិបាលកម្ពុជាកម្មវិធីទទួលស្វាគមន៍គឺប្រកបដោយភាពជោគជ័យដ៏អស្ចារ្យដែលត្រូវបានរៀបចំរួមគ្នាដោយស្ថានទូតអូស្ត្រាលីនិង IDP Education ដែលសហការជាមួយនឹង
IELT និង AAAC ដែលមានអ្នកចូលរួមចំនួន 370 អ្នកគឺតាក់ទងទៅនឹងវិទ្យាប្រឹក្សាយោបល់ដើម្បីជាឱកាសសិក្សានៅប្រទេសអូស្ត្រាលីបាទកម្មវិធីនេះគឺរៀបចំដោយ IDP Education ឬជាសាលា ACE និងសហការជាមួយហៅថារាជរដ្ឋាភិបាលអូស្ត្រាលីផងដែរចា បាទហើយគឺសូមកោតសរសើរផងដែរទៅលើសាលា ACE ថាបច្ចុប្បន្ននេះកំពុងតែមានប្រជាប្រិយភាពបាទគឺទៅលើវិស័យអប្រុងតែម្ដងកញ្ញាឃើញថាអ្វីដែលយើងកត់សម្គាល់នោះឃើញថាសិស្សនិស្សិតកម្ពុជាយើងកំពុងតែចាប់រំនិងក៏លើកទៅសិក្សានៅឯប្រទេសអូស្ត្រាលីបាទជាច្រើនផងដែរបាទហើយទៅលើរូបភាពនេះនេះគឺជាវេទិកាបាទលោកជាតំណាងឲ្យ គឺតំណាងឲ្យវិស័យអប់រំក៏ដូចជាស្ថាប័នដឹកចាំទីកម្ពុជាយើងក៏ដូចជាស្ថាប័នដល់មកពីស្ថាប័នអប់រំដល់មកពីប្រទេសអូស្ត្រាលីបាទដែលគាត់បានបញ្ចេញយោបល់ក៏ដូចជាវេទិកាមួយប្រឹក្សាយោបល់ដើម្បីឲ្យសិស្សនិស្សិតបានយល់បានដឹងជ្រាបច្បាស់នៅវិស័យអប់រំនៅឯប្រទេសអូស្ត្រាលី ស្រាប់លោកមកស្រីយើងសង្ឃឹមថាទំនោរនៃការកើតឡើងនឹងបន្តពីឆ្នាំមុនមកឆ្នាំនេះហើយទៅឆ្នាំក្រោយទៀតអញ្ចឹងខ្ទង់ចន្លោះប្រហែលជា 15-20% ក្នុងមួយឆ្នាំមួយឆ្នាំអញ្ចឹងបើសិនអញ្ចឹងយើងប្រហែលជាយល់ថាប្រហែលជាអាច 7-600 នាក់ឆ្នាំនេះណានឹងជឿនទៅណា ឆ្នាំមុនបែប 500 នាក់មូលហេតុសំខាន់នៃការកើតឡើង ចំនួនសិស្សនិស្សិតដែលបន្តការសិក្សានៅអូស្ទ្រាលីនេះគឺដោយសារគុណភាពនៃការអប់រំរបស់ប្រទេសអូស្ត្រាលីទី1ទី2គឺដោយសារលក្ខខណ្ឌប្រកបមួយចំនួនដែលប្រទេសអូស្ត្រាលីផ្តល់ឲ្យដូចជាទីតាំងមិនឆ្ងាយពីប្រទេសកម្ពុជាប៉ុន្មានតម្លៃសិក្សាសមរម្យការរស់នៅមានលក្ខណៈល្អប្រសើរសម្រាប់ជនជាតិខ្មែរឬក៏ជនជាតិមកពីតំបន់អាស៊ីអាគ្នេយ៍ហើយ អាកាសធាតុទៀតសោនឹងគឺមិនត្រជាក់ពេកមិនក្តៅពេកអញ្ចឹងការរស់នៅនឹងគឺអាចទម្លាប់បានណាបាទហើយការធ្វើការបងបងបាយទីដើម្បីផ្សងសេវាដើម្បីជួយគាត់ឲ្យទៅនឹងទទួលការជោគជ័យច្រើនដោយសារបុគ្គលិកមានជំនាញច្បាស់លាស់អញ្ចឹងទៅតាក់ទងអានពេលដែលសុំទៅតកានឹងអាកាសដែលបានជោគជ័យនឹងខ្ពស់ណាស់ដោយសារគាត់ដឹងពីវិធីរៀបចំឯកសារពីប៉ែប៉តពីរកខណ្ឌដំណើណា ចឹងហើយបានជំនួនទៅប្រទេសអូស្ត្រាលីនឹងមានការកើនឡើងជាលំដាប់ប្រចាំឆ្នាំបាទគុណដល់ប្រសាសន៍លោកម៉ៃស្រីហើយនេះរូបភាពនេះគឺការពៀបគឺថាតាំងពីពណ៌បាទពីពណ៌របស់ស្ថាប័នអប់រំមកពីបណ្ដាប្រទេសនានាជាពិសេសគឺប្រទេសអូស្ត្រាលីតែម្ដងបាទគាត់មកផ្ដល់ប្រឹក្សាយោបល់ជូនដល់សិស្សនិស្សិតកម្ពុជាដែលគាត់ចាប់អារម្មណ៍លើជំនាញអ្វីហើយបាទទៅសិក្សានៅប្រទេស អូស្ត្រាលីនឹងមានអត្ថប្រយោជន៍អ្វីខ្លះបាទផ្ដល់គុណសម្បត្តិអ្វីខ្លះបាទហើយគេថាពិតជាល្អមែនទេ